អប់ចឹងគេអប់ផលប្រាក់អប់ចឹងត្រាក់នៅតំរុកគាត់ត្រេឡាឡាណាស់ញ៉ាំទៀតរកទៀតហើយទៀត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 អាគេបានតើតើនំបោះលេងអេបតបាលគេបានចង់ណែអីណែអូរ៉ៃណែអូចង់តើមិនអីចាលូបាក់ហើយអើយម៉ែអើយគួរមានការរៀននេនោះអំប្រែអភិជាណោះតែមិនពេញយកទៅឆោអាយ៉ាប្រាក់អត់មានអត់មានតែរ៉ាញ់រីមិនខានយកខិតតែអែនៅគួយលើជីរកចៃរោគិតថាចឹងប៉ុណ្ណឹងគង់ប៉ុណ្ណឹងអង្កេះឡាំងចំណែកណែឡានចាស់ចាររហតាំងធូនហៅឡាំបាក់វិញលើវិញតាក់ណែចូលផានគាត់ពុកពេលរឹមតាក់អត់ប្រៃចិត្តមួយក្ដីដាំ7ប្រៃបេះឡាំងប្រាក់ចំណែកបេះលេចចាំតាក់ពេលណែបានរីតាវិញពេលទៅចាប់ពីគេមកវិញចូលទៅឆានេះ bring it អឺញៀតហេពីគួអនវ៉ាញៀតលោកអនប៉ែមួយមួយគូលាក់អនប៉ែឈឹងចឹកអូអាយឆាក់ញូនតងប៉ាមកធំឥឡូវគាត់គាត់បឺតស្រាអូគាត់បឺតស្រាបងអូនអូគាត់បឺតដែរបាបាបាណាអ្នកម្ចាស់បាទបាទលើកដៃសំពះមួយបាទលើកដៃសំពះបាទអរគុណបាទបាទអូអត់ទេខ្ញុំមកនេះបាទចង់សុបាយជាមួយបងប្អូនអញ្ចឹងមានពូមានពូដែរមានមានទូសាក់មានភ្លើងហ្នឹងតែបែបតាំងទៅទៅអោឆ្លាតអូតាអូហេយ៉ាងអត់ដែរតំឆេតែនោះឡើងរួយឯនោះឡាមិនតំឆេតួងអឺណែចាំកាយកអត់លេចឆាប់លេចអ្ហហុកអោឆាប់លោកបែកយ៉ាងលោកបែកត្រឹមដាក់គូលនេះមួយល្អហ្មងអាលោកបាញ់លើដាក់លោកដាក់អានោះដាក់អានោះឲ្យដាក់អើមួយហ្នឹងអញដើរចូលឡើងពេញហ្នឹងហ្នឹងកាញ់ញ៉ាំអើចាំណៃគឺពុំពុំចាំចាំទៅឆេឆាដាក់មួយអានេះទេវតាជួយបាទនិយាយមកចាក់ដាក់មួយជួយខ្លះដាក់មួយជួយខ្លះបានហើយអរគុណអូអរគុណនេះបានហើយអាចជើងសាបងប្រាស់ប្រាស់តែតែបានជួយបានចុកស្តាររស់ស៊ីឲ្យបានអត់មានមានណែគួរអរគុណណែអត់ទេអើបាទកំពុងថាយើងផឹកថាអរគុណយើងបាទថាអរគុណហើយបើអត់អរគុណគេដាក់មានរង្វាន់ហ្នឹងអត់វិញអត់វិញខ្ញុំហៅឡើងតាស់លេងកាត់អិនឡាប់អស់មួយទៅទៅឡាប់អន្តីខ្ញុំជួតណាយើងនេះញោចាឬក៏ឆ្នាំបានឯងនេះនេះបាញ់ឯងតើទៅថតមួយសាញ់ណែមិនបើអត់ប្រាប់ប៉ៃអេជួយថតមួយបាញ់ទៅចាតែអានឹងសំពីអីទៀតបាទហើយយើងមានអារឹសឈើមានរឹសឈើច្រើនអូហើយមើលអាបើគេអាមកមកហ្នឹងខ្វែងទៅអត់ទេបានទៅគាត់ដេកឆែទេអានេះចូលបាទអាហ្នឹងគេផ្សំគេលាយជាមួយអង្ករគេបុកបុកអូគេមូលប៉ណេះប៉ណេះហើយយើងខាលឲ្យវាស្ងួតដល់យើងដាំហ្នឹងវាស្ងួតមកអូបាទបានគិតសុតឡែងអានេះអានេះហៅស្រីអីកាតិនបាទស្រាពីងស្រាពីងបាទអូណៃប៉ះក៏មកប្រែណៃណៃអើខ្ញុំប៉ះតំប៉ាបាល់បាទអរគុណច្រើនអើបាទចាស់នេះរយៈពេលដែលញ៉ាំទៅយើងផ្សំឲ្យរយៈពេលប្រហែលប្រហែលថ្ងៃហ្នឹងបាទទៅបានគ្រប់គ្នាបាទអាប់បាទពីងទៅទូចហ្នឹងហែលមួយអាទិត្យពីរអាទិត្យមួយអាទិត្យមួយអាទិត្យទៅពីរអាទិត្យញ៉ាំបាយហើយបើគាត់ចង់ទិញមានគេលក់នៅភូមិមានអូអូបាយវាប្រហែលមួយប៉ុណ្ណឹងវាដឹងហើយសួរម្ចាស់គេអនរញ្ញាទៅដល់ពុទ្ធវត្តហ៎ហ៎រដ្ឋបាលទៅពលរដ្ឋតែគ្រួត50,000 បាទអាទិត្យហ្នឹង50,000ចានេះយើងទេហ្មងយើងញ៉ាំមិនខ្មិច
nhâm mịch cho người ta biết cho nhâm mịch thì là dân bán chạy tật không hả ô chạy tật châu chạy tật châu nhâm lêm lêm mà bà dân dân tóc pran một tí rước đọc pran một tí ấy dân phất bàn cho nó dân nhâm mạng đón bà dân nhâm ba mạng đón thế là nó vì tạm tui tạm thông mà dân bà thông vì miền trơn bà thật tốt dân chạy vậy thì chạy dù nó sạp nó sạp mà ở tật bà vì sạp ấy nó sạp hai chục mà bà ờ bà ở biển thông bà đê nó ngang dù bà đập một phai nĩa ẩm sạp thì chân xe này bà chăm chân môi nó ngang nhằm ăn mà hơi nè rê à tôi nhằm ăn bằng này rê bà mà mình nếp mà cửa cửa mà nè bàn tình tình ờ bà chăm mà quất đau mà có bóng bác rê rê thân ai cũng lương một cái bạn ơi cho dừng thôi thôi nói chung với nhau mà bạn lương à ก็ต้องมีเรื่องแล้วครับผมเนี่ยตามตัวไปเนี่ยเมียเปโก้เนี่ยอ่ะเมียอ่ะโอเคคัดถอยมันติดแล้วตกปีจะเฮียทําไมก็ร้องก็ปีจะเฮียด้วยปีจะเฮียด้วย3 mét. Rồi tất cả. 1 2 3. Ok. Chuối sợi chiên đồng bóng sao tí cắt. Chuối tí là chiên đồng bóng khó phải thọ cái sao. 1 2 3. ខ្ញុំបាច់បងស្រីហើយដែលបងស្រីបាច់ស្តាតបានណាតោះបងស្រីទៀតណាទៀតបាញ់ទឹកណៃខំណៃតោះស្វាគមន៍រត់ចង់ទៀតតោះចាក់លោកបងអាចកាន់តែពីយ៉ាងខ្លៅមិនកាន់លោកអានេះមហោបលាយបុកនេះហៅបុកអឺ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 អ
ចាំមួយមួយទៅចាប់មួយមួយទៅអានេះមន់រត់កោកាមន់រត់កោកាកំពុងតែយើងបានថាកោកាគឺចេញមកកោកាទេមកមកតាមក្រោយលេងក្រងទៀតបងឯងក្រងចូលមិញ អូនេះតែមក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 ម
cầm tê vô trang này, cầm vô tới. Ê, nó đặt bà lái nó đặt tư mùi muôn. Đặt được chứ mùi muôn đấy bọn em. Năm muôn mày. Trang muôn. Trang muôn. Mà lấy nhầm gió tư mấy bọn. Giờ muôn mới tư bọn. Muôn, nó muôn mến. Anh đi muôn mày đồ. Giờ muôn, giờ muôn. Muôn. Cô nhầm tê lá trang này bọn. Ní trang này mình đặt bà lái. Nói này, lấy giờ muôn. Con chan đi mê mà chan. Con kia tí. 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 Con kia t